ភិបាលខេត្តប៉ៃលិនបានណែនាំដល់អាជីវករលក់ដូរនៅជើងភ្នំយ៉ាតត្រូវចូលរួមថែរក្សាអនាម័យបរិស្ថាននិងមានសណ្ដាប់ធ្នាប់របៀបរៀបរយល្អក្នុងឱកាសអញ្ជើញជួបសំណេះសំណាលជាមួយបងប្អូនអាជីវករលក់ដូរនៅជើងភ្នំយ៉ាតក្បែរអាស្រមលោកយាយយ៉ាននារសៀលថ្ងៃទី7ខែមេសាឆ្នាំ2024លោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍ណែនាំដល់អាជីវករលក់ដូរទាំងអស់ត្រូវចូលរួមថែរក្សាអនាម័យបរិស្ថាននិងមានសណ្ដាប់ធ្នាប់របៀបរៀបរយល្អដើម្បីបង្កើនសោភ័ណភាពតំបន់បេតិកភណ្ឌវប្បធម៌ធម្មជាតិប្រវត្តិសាស្ត្រភ្នំយ៉ាតជាពិសេសគឺទាក់ទាញភ្ញៀវជាតិនិងអន្តរជាតិមកកំសាន្តក្នុងខេត្តឲ្យបានកាន់តែច្រើនដែលជាកត្តាមួយរួមចំណែកក្នុងការជំរុញកំណើនសេដ្ឋកិច្ចជីវភាពរបស់ប្រជាពលរដ្ឋឲ្យបានកាន់តែល្អប្រសើរឡើងលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍លើកឡើងថាបច្ចុប្បន្ននេះអាជ្ញាធរខេត្តប៉ៃលិនបានកំពុងខិតខំរៀបចំសណ្ដាប់ធ្នាប់និងកែលម្អសោភ័ណភាពនៅក្នុងខេត្តយ៉ាងសស្រាក់សស្រាំត្រៀមសម្រាប់សង្ក្រាន្តប៉ៃលិនក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាពេលខាងមុខដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធការកែលម្អសួនច្បារសាធារណៈការដាក់ភ្លើងបំភ្លឺនិងភ្លើងលម្អនាពេលរាត្រីការសម្អាតអនាម័យបរិស្ថាននៅតាមទីសាធារណៈនិងតាមតំបន់រមណីយដ្ឋានទេសចរនានាដើម្បីឲ្យខេត្តប៉ៃលិនប្រែក្លាយជាខេត្តមួយមានការរីកចម្រើននិងមានទេសភាពស្រស់បំព្រងបរិស្ថានល្អព្រមទាំងប្រែក្លាយជាខេត្តគោលដៅទេសចរសម្រាប់ថ្ងៃអនាគតផងដែរនៅក្នុងឱកាសនេះផងដែរលោកជំទាវបណ្ឌិតអភិបាលខេត្តក៏បានមានប្រសាសន៍ផ្ដាំផ្ញើដល់បងប្អូនអាជីវករលក់ដូរនៅជើងភ្នំយ៉ាតក្បែរអាស្រមលោកយាយយ៉ាទាំងអស់ត្រូវចេះសហការគ្នាយោគយល់គ្នាទៅវិញទៅមកបង្កើនសាមគ្គីភាពឯកភាពប្រកបដោយភាពស្និទ្ធស្នាលការទទួលខុសត្រូវខ្ពស់ជាពិសេសត្រូវចូលរួមសហការជាមួយអាជ្ញាធរនិងមន្ត្រីជំនាញពាក់ព័ន្ធដើម្បីចូលរួមចំណែកលើកកម្ពស់សុខភាពសាធារណៈក្នុងខេត្តក្នុងនាមជាប្រជាពលរដ្ឋល្អផងដែរសូមបញ្ជាក់ថាភ្នំយ៉ាតគឺជារមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រមួយដ៏ល្បីល្បាញនៅក្នុងខេត្តប៉ៃលិនដែលមានទីតាំងស្ថិតក្នុងភូមិវត្តសង្កាត់ប៉ៃលិនក្រុងប៉ៃលិនជាប់ផ្លូវជាតិលេខ57គឺជាបេះដូងនៃខេត្តប៉ៃលិនដែលប្រជាពលរដ្ឋនិងអ្នកដំណើរទាំងឡាយដែលចេញចូលមកខេត្តប៉ៃលិនតែងតែឆ្លងកាត់តាមជើងភ្នំយ៉ាតនិងឡើងទៅលើភ្នំកុយគុណសំណង់ប្រវត្តិសាស្ត្រព្រមទាំងចូលអុជទៀនធូបដាក់កម្រងផ្កាថ្វាយជូនរូបសំណាក់លោកយាយយ៉ាតដើម្បីបួងសួងសុំសេចក្តីសុខសេចក្តីចម្រើននិងសុវត្ថិភាពក្នុងការធ្វើដំណើរទៅមកទាំងដំណើរទីជិតនិងទីឆ្ងាយ។